ជម្រាប សួរ បងប្អូន ទាំង អស់ គ្នា ដែល recycling ត្រឡប់ មក វិញ ទៀត ហើយ អរគុណ បងប្អូន ជា ច្រើន ដែល តែង តា តាម ដាន ព័ត៌មាន ដែល នាង ខ្ញុំ ផ្សាយ ពី រឿង ក្រុម ហ៊ុន recycling និង ផលិតផល recycling ថ្ងៃ នេះ ខ្ញុំ ចង់ ជម្រាប បងប្អូន ពី រឿង product called proof challenge product នេះ គឺ គេ ហៅ ថា ពេល ដែល បងប្អូន បាន ទទួល ខ្ញុំ ចង់ ជម្រាប បងប្អូន នៅ ក្នុង កាល វិធី របៀប ប្រើ ចា ទី 1 បងប្អូន ទទួល ទាន គេ ហៅ ថា 7 days of healthy cleanse ក្នុង រយៈ ពេល 7 ថ្ងៃ សំខាន់ ណាស់ ដែល យើង ដេញ ជាតិ ពុល ចេញ ពី អញ្ចឹង ពវៀន ហើយ នឹង ឈាម យើង at least 1/3 ចា ក្នុង នេះ បងប្អូន អាច បើក ប្រអប់ មក ហើយ បងប្អូន អាច ឲ្យ កូន ចៅ ជួយ មើល បងប្អូន ថា តើ អ្វី ខ្លះ ដែល អាច ទទួល ទាន បាន អ្វី ខ្លះ ដែល មិន អាច ទទួល ទាន បាន ដូច ជា ទឹក ក្តី ដូច ជា បន្លែ ផ្លែ ឈើ ក្តី បងប្អូន អាច ទទួល ទាន អ្វី បាន ហើយ ក្នុង នេះ មាន អ្វី ខ្លះ ដែល គេ ហៅ ថា ជា អាហារ បាត់ អបឋម ដែល ច្បាស់ លាស់ ដែល ចេញ ពី ការ ស្រាវ ជ្រាវ របស់ វិទ្យាសាស្ត្រ ដ កំពូល ចា បន្តមក ក្នុង ប្រអប់ នេះ វា មាន 7 ថ្ងៃ បងប្អូន អាច រាប់ បាន 1 2 3 4 5 6 7 ចា ពេល ហ្នឹង បងប្អូន អាច មើល ដែល មិន ចេះ អក្សរ អ្នក ដែល មិន ចេះ អក្សរ អាច មើល លោក ខែ ហើយ នឹង ថ្ងៃ រះ ពេល ថ្ងៃ រះ បងប្អូន ទទួល ទាន ពេល ព្រឹក ហើយ ពេល យប់ ឡើង គឺ លោក ខែ ចា ពេល ព្រឹក បងប្អូន ទទួល ទាន នៅ ក្នុង នេះ មួយ កញ្ចប់ វា មាន Optiflora DI វា ជួយ ជាង ពវៀន ផ្ដោះ អង្គល ស្កា ឲ្យ មាន ជាង ពវៀន យើង ដើរ ស្រួល ហើយ វា មាន Alpha 5 គ្រាប់ គឺ ជា ម្ហូប អាហារ បំពន់ ដែល ជួយ ឲ្យ បងប្អូន មិន សូវ ឃ្លាន ហើយ ដេញ ជាតិ ពុល ចេញ ពី ឈាម យើង 1/3 ហើយ នឹង វា ជួយ ឲ្យ គេ ហៅ ថា កលៀន យើង ល្អ ហើយ បន្តមក មាន Liver Detox 1 គ្រាប់ គឺ ថ្លើម ប៉ៅ ថ្លើម ហើយ នឹង ដេញ ជាតិ ពុល ចេញ ពី ថ្លើម ដើម្បី ឲ្យ ថ្លើម មាន ចរណា ល្អ បន្តមក ពេល យប់ បងប្អូន ទទួល ទាន Alpha 5 គ្រាប់ ដដែល ប៉ុន្តែ បូក ថែម នឹង Herb Lax 2 គ្រាប់ ទៀត ដើម្បី ជួយ ឲ្យ បងប្អូន មាន បន្ទោ បង ស្រួល នៅ ក្នុង ការ ដេញ ជាតិ ពុល ចេញ ពី អញ្ចឹង ពវៀន មួយ ចំនួន រួច ហើយ នឹង មាន Liver Detox 2 គ្រាប់ ដើម្បី ដេញ ជាតិ ពុល ចេញ ពី ថ្លើម ដើម្បី ឲ្យ មាន ចរណា ប្រព័ន្ធ ល្អ ចា បងប្អូន ទទួល ទាន 7 ថ្ងៃ បន្តមក ចូល ដល់ ថ្ងៃ ទី 8 នាង ខ្ញុំ នឹង ជម្រាប ប្រាប់ បងប្អូន ឲ្យ ទទួល ទាន vitalizer ចា vitalizer វា មាន 3 យ៉ាង វា មាន gold វា មាន men វា មាន women ចា ប៉ុន្តែ ឥឡូវ ខ្ញុំ សូម បង្ហាញ vitalizer gold gold នេះ បាន ន័យ ថា មនុស្ស ប្រុស និង ស្រី ដែល អាយុ 50 ឡើង ទៅ អាច ទទួល ទាន vitalizer gold បាន ចា ក្នុង មក ផ្ទះ ធំ វា មាន 6 ថ្ងៃ ហើយ មក ផ្ទះ តូច វា មាន 6 គ្រាប់ វា មាន optiflora probiotic នេះ ក៏ ជួយ អញ្ចឹង ពវៀន ឲ្យ បន្ទោ បង បាន ល្អ ហើយ វា មាន មកគ្រាប់ BNC complex ដែល វា បងប្អូន ទទួល ទាន ទៅ វា មាន ចរណា ដែល ធ្វើ ឲ្យ អ្វី ដែល បងប្អូន ទទួល ទាន វា ស្រូប នៅ ជួយ កម្លាំង យើង តិច ម្ដង តិច ម្ដង រហូត វា រងាច រួច ហើយ 2 គ្រាប់ multivitamin 23 multivitamin វា មាន vitamin 23 ដង plus ឡើង ទៅ ហើយ បូក នឹង keratomark វា ជួយ ភ្នែក ស្បែក កញ្ចក់ សក់ ពវៀន កល សកា ទូ ទៅ ចា ក្នុង មួយ ថ្ងៃ បងប្អូន ទទួល ទាន មួយ កូន ផ្ទះ នេះ ហើយ ក្នុង ផ្ទះ ធំ នេះ វា មាន 6 ថ្ងៃ ហើយ ក្នុង មក ប្រអប់ នេះ វា មាន 30 វា មាន 6 ផ្ទះ ហើយ វា មាន 30 កូន ផ្ទះ អញ្ចឹង បងប្អូន វា មាន 6 កូន ផ្ទះ នេះ 6 យើង រាប់ ទៅ 1 2 3 4 5 ចា 5 6 ដង វា 30 ថ្ងៃ ចា រួច ទៅ បងប្អូន អាច ទទួល ទាន អាហារ បង្គ្រប់ ចា ពី ព្រោះ ខ្លួន ប្រាណ យើង វា ខ្វះ នៅ ជាតិ អាហារ វីតាមីន mineral nutrient ហើយ នឹង អ្វី គ្រប់ យ៉ាង រាល់ ថ្ងៃ ម្ល៉េះ ហើយ យើង ទទួល ទាន 2 scoop scoop គេ នៅ ក្នុង នេះ ហើយ បងប្អូន អាច យក លព្រា កូ យក scoop ចេញ បាន ដាក់ ទឹក ត្រជាក់ ឬ ក៏ ទឹក ក្តៅ 8 អោន ឬ ក៏ លើ នឹង ទៅ តាម បងប្អូន ចូល ចិត្ត រាយ ឬ រាយ រាវ ឬ ក៏ កោក អាច ទទួល ទាន ពេល ព្រលឹម ឡើង ជំនួស អាហារ ពេល ព្រឹក បើ ជា ខ្ញុំ ខ្ញុំ ញ៉ាំ smoothie ហើយ ខ្ញុំ នឹង យក ទឹក smoothie លេប ជាមួយ នឹង 6 គ្រាប់ vitalizer នឹង ដើម្បី ឲ្យ ស្រួល នៅ ក្នុង ការ លេប ហើយ វា ឆ្ងាញ់ ឈ្ងុយ ឆ្ងាញ់ ទៀត ផង ពេ បងប្អូន ទទួល ទាន 7 ថ្ងៃ healthy cleanse 7 ថ្ងៃ healthy cleanse នេះ បងប្អូន អាច បួស គេ ថា កុំ ឲ្យ ទទួល ទាន បាយ ស្រា បរិយ កាហ្វេ តែ
hay sạch rư cơ trai bong bong tụ tụ tiên ta salad kê hà bà lai bì phía bay phái chơ mùi phía bay đôi chìa tà lông đôi chìa bốt đôi chìa say đây chìa bà lai hay có phái chơ bong bong cùng ai tụ tụ tiên để phái chơ nát đầy bếp ảnh phái chơ nát đấy live live sra sra khăn ông rời dẹp bầm bớt ngay bong bong nâng ai chọc nâng chèm của viên nhàng tích có bầm bớt pháun hay bong bong tụ tụ tiên tức khăn ông bì mong bầm bay ảo chả bì mong bầm bay ảo chẳng hết bong bong hay viralizer nó cứ sầm khăn nát để bong bong tụ tụ tiên rồi có live strip bong bong tụ tụ tiên cái hậu thác khăn ông viralizer mà bỏ up mà nâng bà lại phải chơi bát sắp mục để bong bong tụ tụ tiên miền lùi có bong bong mình ai tập bia ở đây bị bỏ vay vay để dân trâu ca nhằm chia bà lại nâng dân trâu ca chùm nguồn tràn hay thay bán về smile mình tăng smile nâng viralizer shark lý rồi có live strip phong chà phô ra miền bản thái bong bong tiện tông là Riven rồi có shark lý family telephone niên khi nhóm pram rồi học bí bằng bờ rồi đọc bằng muối đọc bằng bờ xàm bằng bờ ở cuốn trong riêng liền.